បាទខ្ញុំបាទសូមជម្រាបសួរពុកម៉ែមេមីងទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះពុកម៉ែមេមីងបាទខ្ញុំបាទគឺមានសបិនមួយដែរចែកជូនទៅកាន់ពុកម៉ែមេមីងបាទអញ្ចឹងនៅក្នុងសបិនហ្នឹងគឺតាក់ទងរបៀបដូចខ្ញុំត្រូវទៅកែបាទបាក់ឌុបនៅភ្នំពេញអញ្ចឹងណាហ្នឹងហើយខ្ញុំយកប្រពន្ធយកអីទៅដែរហើយខ្ញុំមានបំណងថាចង់បដូរផ្ទះសំណាក់មិនចង់ដេកផ្ទះសំណាក់ដែរហ្នឹងណាបាទថ្ងៃដល់ពេលអញ្ចឹងទៅខ្ញុំក៏ទៅសុំលេខទូរស័ព្ទគេបាទសុំលេខទូរស័ព្ទគេប៉ុន្តែចៃដន្យអីគេលេខហ្នឹងវាលេខ097ហើយខ្ញុំក៏មានប្រព័ន្ធ97ខ្ញុំក៏សួរគេបាទសួរគេមានពីណាមាន97អត់ចេះសួរអញ្ចឹងណាបាទមានពីណាមាន97អត់បងម្នាក់នោះថាមានប៉ុន្តែរួចទៅស្រាប់តែហុចលុយមកឲ្យខ្ញុំប៉ុន្តែលុយមិនដឹងប្រហែលទេប្រហែលមីងប្រហែលជាលុយរបៀបថាលុយបញ្ចូលកាតអីអញ្ចឹងណាហ្នឹងហើយហើយទៅខ្ញុំថាអត់ទេខ្ញុំចង់បានលេខមានលេខ97តែគេថាអត់មានទេបាទអត់មានទេដល់ពេលអញ្ចឹងទៅខ្ញុំក៏ចាត់ចាំទៅជាមួយគេវិញប៉ុន្តែគាត់តាំងប្រពន្ធនៅតែឯងមើលកូនមើលអីផងបបាអញ្ចឹងក៏បញ្ញាបញ្ញាប់ចេញទៅវិញបាទបញ្ញាបញ្ញាប់ចេញទៅវិញហើយក៏ចាប់សបិនរបស់ខ្ញុំនឹងទៅពុកម៉ែមីងហើយពេលហ្នឹងគឺខ្ញុំកំពុងតែនៅលើអាគារខ្ពស់ណាពុកម៉ែមីងបាទចុះមកមានផ្លូវគេបិទផងអីផងប៉ុន្តែយើងអាចមកបានបាទហ្នឹងហើយអញ្ចឹងមានប៉ុណ្ណឹងចែកជូនទៅកាន់ពុកម៉ែមីងនៅក្នុងថ្ងៃនេះជូនពរពុកម៉ែមីងហេងហេងទាំងអស់គ្នា។